មកដល់វិញហើយបងអីខ្ញុំអង្គុយចាំបងឯងឡើងមួយថ្ងៃថ្ងៃនេះមិនបានរកអតិថិជនអីទេចាំតែបងឯងមួយហ្នឹង អូយងួយដេកណាស់តោះអូនឡើងដេកចាបង បងបងឯងលឺខ្ញុំនិយាយអត់បងបងឯងលឺឬមួយធ្វើមិនលឺការខ្ចីបងឯងក៏និយាយស្រួលម៉េះដល់ពេលសងខ្ញុំសួរ10ម៉ាត់អីមិនតន់ឆ្លៃមួយខ្ញុំមួយម៉ាត់ហ្នឹងបងបងឯងមិនសងស្មានតែបងឯងកិច្ចរួចមែន ចោះខ្ញុំមានបានថាខ្ញុំមិនសងណាខ្ញុំសងតាបងគ្រាន់តែខ្ញុំមិនតាន់មានលុយសងពេលខ្ញុំមានខ្ញុំសងឯងបងខ្ញុំមិនមែនថោកឯងបងខ្ញុំថ្លៃឯងបង បើបងឯងថ្លៃបងឯងសងលុយឲ្យខ្ញុំមកខ្ញុំមកសារណាលឺតែបងឯងថាអត់តន់មានអត់តន់មានពេលណាបានបងឯងមានបើលើសមួយថ្ងៃពីរថ្ងៃខ្ញុំចេះយកយល់ឲ្យបានទេបងតែបងលើសច្រើនខែហើយអត់សងសោះហ្មងណា ហើយទៅបងខែក្រោយខ្ញុំសងឯងខ្ញុំសងទាំងអស់ហ្មងខ្ញុំដាក់ផ្ទះលក់ដែរតែលក់អត់តាន់ដាច់បងឃើញហើយតាណោះខ្ញុំដាក់ផ្លាកលក់ផ្ទះតែលក់ដាច់ខ្ញុំសងឯងបងមិនបាច់ភ័យទេ ខ្ញុំអត់បានភ័យទេបងបើបងមិនសងក៏គេរឹបអូសទ្រព្យសម្បត្តិរបស់បងដែរអញ្ចឹងបងខែក្រោយដឹងតែសងណាបើបងមិនសងទេខ្ញុំនឹងធ្វើតាមច្បាប់អីបង ហ្នឹងហើយបង អញ្ចឹងខ្ញុំទៅវិញសិនអីបងចាំជួបគ្នាខែក្រោយ។